ម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំមកចែករំលែកពីរបៀបបុកសណ្តែកគួរបង្គាស្រស់ហើយនេះដែរបងប្អូនជាគ្រឿងផ្សំសម្រាប់ធ្វើបុកសណ្តែកគួរបង្គាស្រស់ឥឡូវយើងមកមើលគ្រឿងផ្សំនីមួយៗទាំងអស់គ្នានេះវិជែងបងប្អូនហើយនេះស្ករសហើយនេះសាច់បង្គាស្រស់ហើយយើងបករួចហើយហើយនេះដែរកាពិបងប្អូនកាពិឆាហើយនេះបន្លែរបស់យើងឥឡូវជាដំបូងយើងមកបុកមើមខ្ទឹមហើយនឹងម្ទេសជាមុនសិនឥឡូវយើងមកបុកមើមខ្ទឹមហើយនឹងម្ទេសឲ្យម៉ត់ជាមុនសិនបងប្អូនហើយបងប្អូនដែលមិនទាន់បានជួយចុច Subscribe សូមបងប្អូនជួយចុចឲ្យខ្ញុំបាទមួយផងហើយនឹងចុចសញ្ញារូបកណ្ដឹងដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបានវីដេអូថ្មីៗជាបន្តទៀតខ្ញុំបាទសូមអរគុណទុកជាមុនឥឡូវយើងចង់មកវីដេអូរបស់យើងបងប្អូននេះយើងបុកវាម៉ត់សិនទៅមើមខ្ទឹមហើយនឹងម្ទេសប៉ុណ្ណឹងបានហើយអានេះដែរសណ្តែកគួរហើយសណ្តែកគួរនេះខ្ញុំកាច់កង់កង់ឲ្យខ្លីបែបហ្នឹងបងប្អូនហើយសណ្តែកគួរយើងដាក់មកល្មមមកបរិមាណរបស់បង្គារបស់យើងទៅបងប្អូនហើយយើងបន្តបុកសណ្តែកគួរឲ្យវាបែកបែកបន្តិចសិនទៅបងប្អូនយើងមកបុកសណ្តែកគួរហ្នឹងឲ្យបែកបែកបន្តិចសិនណាអីបងប្អូនយើងបន្តបុកវាបាយបាយចឹងមកទើបបានវាចូលជាតិបានល្អហើយប៉ុណ្ណឹងបានហើយឥឡូវយើងមកដាក់កាពិនេះដែរកាពិឆាបងប្អូនហើយនេះវិជែងយើងដាក់គ្រឿងដាក់វិជែងណាក៏សោនតែទៅហើយកាពិនេះវាមានជាតិផ្អែមខ្លះហើយអញ្ចឹងយើងដាក់ស្ករសបន្តិចទេហើយខ្ញុំបុកនេះខ្ញុំអត់ប្រើទឹកពេលទុំទេខ្ញុំប្រើតែក្រូចឆ្មារបងប្អូនហើយបើសិនជាយើងចង់ប្រើទឹកពេលទុំបន្ថែម
ក៏បានដែរអញ្ចឹងណាបងប្អូនឬក៏មានទឹកប្រហុកបន្ថែមបន្តិចទៀតក៏ល្អដែរអញ្ចឹងណាបងប្អូនឥឡូវខ្ញុំច្របាច់ក្រូចឆ្មារហើយក្រូចឆ្មារយើងដាក់មកជូរជ្រះល្មមទៅបងប្អូនប្រហែលជាមកផ្លែអីហ្នឹងបងប្អូនហើយនេះដែរពេញប៉ោះបងប្អូនហើយខ្ញុំហាន់ពុះជា2ជា2បែបហ្នឹងឥឡូវយើងបន្តមកបុកច្បល់វាបន្តិចសិនណាបងប្អូនហើយយើងចូកច្បល់បន្តិចសិនមកដើម្បីឲ្យចូលជាតិគ្រឿងទាំងអស់ហ្នឹងប៉ុណ្ណឹងបានហើយបន្តមកទៀតយើងដាក់បង្គាសាច់បង្គាស្រស់ចូលទៅហើយឡើយនេះដែរយើងមិនបាច់ទៅបុកវាអីទេយើងចូកច្បល់ជាមួយគ្នានឹងឲ្យសមតែម្ដងទៅនេះបងប្អូនហើយបន្តមកជាចុងក្រោយនេះខ្ញុំដាក់បន្ថែមនៅជីណានាហ្នឹងបងប្អូនហើយខ្ញុំដាក់ខ្លីៗប៉ុណ្ណឹងរួចហើយខ្ញុំចោកច្បល់វាឲ្យចូលគ្នាបន្តិចសិនឥឡូវបានហើយឥឡូវយើងមករៀបចំដួសដាក់ចូលចានតែម្ដងបងប្អូននេះយើងដួសដាក់ចូលចានមកហើយនេះបងប្អូនយើងបន្ថែមនៅក្រូចឆ្មារមួយពីរចំណិតទៀតអញ្ចឹងណាបើយើងស្ទើរយើងច្បាច់វិថែមឲ្យឆ្ងាញ់អញ្ចឹងបងប្អូនហើយវីដេអូរបស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាអរគុណ